បាទសូមជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់បានមួយទៀតហើយណាបងប្អូនណាហ្នឹងហើយឡានស្អាតមែនតើណាអឺ Starex Hyundai Starex 04តម្លៃធូរថ្លៃមែនតើនិយាយពីរឿងឡានសិនឡានហ្នឹងគឺថាស្អាតរោមបានទេបងប្អូនណាឡានស្អាតណាអឺម្ចាស់ដើមឯកសារគ្រប់ណាបងប្អូនទិញហើយអាចកាត់ឈ្មោះបានដោយងាយណាឡានតនីជើងក្រងមុខក្រោយអីគឺថាហាប់ណែតអត់មានបុកអត់មានប៉ះអត់មានទង្គិចឆ្កេតឆ្កូតទេឡានស្អាតនេះគឺស័ក្តិសមបំផុតសម្រាប់បងប្អូនដែលចង់បានឡានយកទៅប្រកបមុខរបរអាជីវកម្មចង់សម្រាប់ដឹកអីវ៉ាន់ដឹកសម្ភារៈដឹកភ្ញៀវដឹកក្រុមគ្រួសារណាគឺមកកាផ្លេតែម្ដងឡានស្អាតណា Starex 04ផ្លាកលេខភ្នំពេញ 2AZ ណា BAZ ហើយឡាននឹងគ្មានប្រវត្តិបុកគ្មានប្រវត្តិប៉ះទេបងប្អូនណាឡាននឹងគឺស្អាតមែនទែនបងប្អូនឃើញគឺជាងថតជូនបងប្អូនមើលឲ្យបានគ្រប់កន្លែងខ្លះមានមិនទាំងអស់ទេបាទបាំងខ្លះលេខប្រអប់លេខអីគឺថាដំណើរការស្រួលណាហើយម៉ាស៊ីនតិចអីគឺថាតិចលហឹមបងប្អូនណាអត់មានល្អល្អអួលម៉ាស៊ីនវិញគឺដំណើរការមកអែមតែម្ដងមកនិយាយរឿងម៉ាស៊ីនអញ្ចឹងសម្រាប់បងប្អូនដែលចង់បានឡានមួយគ្រឿងនេះបងប្អូនអាចប្រញាប់ឡើងបងប្អូនណាឡានស្អាតតម្លៃធូរថ្លៃនៅមិនយូរទេណាគឺច្បាស់ជាបានទៅលើដៃអ្នកណានមួយពីម្ខាងនេះអញ្ចឹងវាអ្នកណាននោះអាចជាបងប្អូនបើបងប្អូនចង់បានប្រញាប់ខលមកលេខទូរស័ព្ទម្ចាស់ឡានខ្ញុំទៅសេនៅក្នុងចំណងជើងនឹងស្រាប់ណាចំណងជើងនឹងស្រាប់និយាយរឿងតម្លៃវិញធូរថ្លៃបងប្អូនណា8,900 ដុល្លារណា8,900ដុល្លារ900ដុល្លារតម្លៃហ្នឹងនៅចរចាគ្នាបានអូខេអញ្ចឹងទីតាំងឡាននៅភ្នំពេញណាបងប្អូនណាតាកតោងតាមម្ចាស់ឡានទៅដើម្បីកាន់តែច្បាស់តាកតោងនឹងព័ត៌មានឡានហ្នឹងអរគុណច្រើនបងប្អូនសម្រាប់ការចូលមកទស្សនាសូមបងប្អូនជួយ Subscribe នៅឆានែលដើម្បីទទួលបានព័ត៌មានតាកតោងនឹងឡានលក់ថ្មីៗអរគុណជម្រាបលាជួបគ្នាក្នុងវីដេអូក្រោយបាទ